អត់មែនវាទៅខ្ញុំបានទេខ្ញុំបានខ្ញុំអញបានថ្ងៃអានដែរបានអញដែរថា3ដងនេះបានតែ2ដងនេះឯងតែ2ការរួចនឹងមានអញទៅដេកជាមួយនេះឯងបាទចិត្តខូនថាតែចិត្តបងចេះថានេះខ្ញុំឲ្យមកជាមួយខ្ញុំខ្ញុំថារបស់ខ្ញុំបានតែប្រាក់វាវាទុកទៅទៅមួយខ្ញុំប្រាក់ឲ្យមកវាពីណាមានការងារខ្ញុំនេះមានការកំហុសជូនតែដូចណាមួយទេបងថាវាតាមនេះជុំបើទៅមានលេខជុំលើតែជុំលើជាមួយវាបាត់ហើយ3ដងហើយមកនេះខ្ញុំហៅប៉ុនរលូហើយនឹងថាស្រែថាវាបានជួយនេះណាគេតែនិយាយដល់ថាតែចង់ទៅតាំងពីកាលមកវានេះបានជួយខ្ញុំហើយជួយខ្ញុំមករួចហើយជួយផឹកផឹកហើយវាដល់ប្រាប់បងប្អូនវាថាវាមិនបានជួយណាតើអីជួយនេះនេះជួយជួយទៀតឯងទៅទៅឯងទៅឲ្យដល់ប្រាប់អញម្ដងទៀតដល់អូខេអញម្ដងទៀតអញបានជួយមិនទេជួយបានហើយនិយាយឲ្យតាមកប្តេញអញនេះមកប្តេញតែគ្រឿងចុយតើអត់ណាមួយថ្ងៃងាប់អត់ហាថ្ងៃមើលអត់មិនបានថ្ងៃអងស្រួលគ្នាអញមកទេអញបានថានិយាយរឿងចុយអញនិយាយប្រាប់តែមីឃុំថាញ់បានចុយ2ដងប៉ុណ្ណាឯងអញបាននិយាយរឿងចុយរឿងចុយនេះបាននិយាយថាអត់ទៅបើពេលលេខដល់ទៅបើពេលទៀតទៀតអត់ទៅអញចុយម្ដងចាំអញនិយាយចាស់ខ្លួនអញថាអញណា3ដងអញប្រាប់ហេងទៅហើយញ៉ាហេងថាទឹកលឹកមួយអញចុយ3ដងហើយថាស្រែថាបាត់2ដងអូពីដងបីដងកបីដងអូយៗទៅស្រួលអូយស្រួលបីដងពូដងស្រួលអូយទៅស្រួលទៅមកពីអូសសានខ្លួនខ្ញុំបានថាជួយបីដងមិនថានេះទេអើយមនុស្សអញមានដល់ផាប់ក្រែផ្កោឲ្យគេជួយបាច់បាច់ឲ្យស្រែថាមិនជួយទីហាមានអញពីស្រីខោយ៉ាណាខ្ញុំញ៉ៃញ៉ែពីរឿងថាប្តីប្រពន្ធគេនោះឯងញ៉ៃ